ទស្សនវិជ្ជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះក្រុមលីវើពូលបានបញ្ចប់កំណត់ត្រាលេងមិនឈ្នះក្នុងលីក5ប្រកួតចុងក្រោយបន្ទាប់ពីយកឈ្នះការប្រកួតទៅលើក្រុមថេតធេមតស្ពើក្នុងលទ្ធផល3-1សម្រាប់ការប្រកួតនៅលីកកំពូលអង់គ្លេសព្រីមៀរលីករដូវកាលនេះកំណត់ត្រាលេង5ប្រកួតមិនឈ្នះក្នុងលីកចុងក្រោយរបស់ក្រុមលីវើពូលត្រូវបានបញ្ចប់នៅពេលពួកគេបានបំបាក់ក្រុមម្ចាស់ផ្ទះថេតធេមតស្ពើក្នុងលទ្ធផល3-1នៅរាត្រីថ្ងៃប្រហោះទី28ខែមករាឆ្នាំ2021តាមរយៈជ័យជំនះក្រៅទឹកដីនេះដែរបានធ្វើឲ្យក្រុមការពីតំណែងជើងឯកមួយនេះរកបាន37ពិន្ទុបន្ថយគម្លាតនៅត្រឹម4ពិន្ទុពីក្រុមកំពូលត្រាង Manchester City គ្រាដែរក្រុម Manchester City នៅសល់មួយប្រកួតក្នុងដៃក្រុមរបស់លោក Jurgen Klopp មានទម្រង់លេងល្អឡើងវិញនៅពេលមិនអាចរកបាន3ពិន្ទុក្នុងចំណោម5ប្រកួតនៅ Premier League ចុងក្រោយនេះដោយមាន4ប្រកួតរកបានគ្រាប់បំពងសំណាញ់ទីមិនបានសូម្បីមួយគ្រាប់ទៀតផងកីឡាករខ្សែប្រយុទ្ធ Roberto Firmino ជាអ្នករកបានគ្រាប់បាល់បំបែកពងមាន់នៅនាទី 45+4 ក្រោយទទួលបាល់ពីកីឡាករ Sadio Mane នៅមុនពេល Tottenham Hotspur បាត់បង់ខ្សែប្រយុទ្ធ Harry Kane ដែលត្រូវបដូរដើមវគ្គទី2ដោយសារបញ្ហារបួសកជើងតាំងពីវគ្គទី1មកម្លេះកីឡាករ Arnold ជាអ្នករកបានគ្រាប់បាល់ទី2ឲ្យក្រុមហុងក្រហម Liverpool នៅនាទី47ទៀតនិងសម្រេចគ្រាប់បាល់ទី3ដោយកីឡាករ Sadio Maneនៅពេលដែលកីឡាករ Hotspur រកបានមួយគ្រាប់ឲ្យក្រុមម្ចាស់ផ្ទះ Tottenham Hotspur នៅថ្ងៃបិទបញ្ចប់ជើងទី1របស់ពួកគេដែលឈរនៅលេខរៀងទី6មាន33ពិន្ទុ